គេណាត់គ្នាទៅស៊ីមៀប៉ុន្តែពួកខ្ញុំណាត់គ្នាមកធ្វើថ្មិញ ថាថ្មិញឥឡូវចិត្តពុកអស់ហើយ សួស្តីអ្នកទាំងអស់គ្នាខ្ញុំជាតាថ្ងៃនេះខ្ញុំមក Top 1 Dental Clinic មួយថ្ងៃនេះគឺឈឺថ្មិញខ្លាំងមែនតើ so ពួកខ្ញុំត្រូវមកធ្វើថ្មិញអូនិយាយថាពេលក្រចូលមកអ្នកទាំងអស់គ្នាខ្ញុំមានអារម្មណ៍ថាឡើង clean ហ្មងណាចូលមកឡើងត្រជាក់ចិត្តខ្លាំងមែនតើដោយសារថ្មិញខ្ញុំខាន clean យូរហើយអញ្ចឹងខ្ញុំត្រូវតាមមក clean ថ្មិញអីចឹងណាតោះឥឡូវខ្ញុំមកនាំអ្នកទាំងអស់គ្នាមើលខាងក្នុងម្ដង Hello បង Doctor អ្នកពួកខ្ញុំមក clean ថ្មិញគឺពួកពួកគាត់អ្នកធ្វើឲ្យដែរអូយមិញបន្ទប់ទី1នេះបន្ទប់មួយទៀតអូយមានអារម្មណ៍ចូលមកឡើងផាសុខភាពហ្មងណាអ្នកគឺខ្ញុំដើរធួពេទ្យថ្មិញគេហ្មងអ្នកនរគ្នាអូយគឺគ្រប់សពហ្មងណា clinic គេនេះគឺធំខ្លាំងមែនតើធំមែនតើហ្មងអ្នកនរគ្នាមកបាច់ភ័យថាអត់បន្ទប់នៅក្នុងការធ្វើថ្មិញទេហើយដបទឹកខ្ញុំនេះអត់ខ្ជូតណាអ្នកនរគ្នាឥឡូវសម្រាប់ណាគេដែលគាត់ចង់បានដបទឹកហ្នឹងអ្នកនរគ្នាអាចមកធ្វើថ្មិញឲ្យសបានសំខាន់គេមាន discount មក20%ទៀតអ្នកគេដែលគាត់ចង់ដាក់ថ្មិញដែកក៏គាត់មានតម្លៃពិសេសហើយសំខាន់គឺទទួលបានដបទឹកនឹងដូចគ្នាតែម្ដង។